สร้างสัตว์รักชนะเอ้ยปราสาทสร้างสัตว์รักชนะปราสาทหนุ่มโลกหรือปราสาทไหนเทพนางเอ้ยปราสาทโลกเนียงนาก้อนดาลអព្រៃជ្រៃងើយអើយកណ្ដាលអព្រៃជ្រៃងើយប្រាសាទគុំវងគឺប្រាសាទលោកនាងណាប្រាសាទគង់វងគឺប្រាសាទលោកអ្នកណាកំពូលត្រៃសោផុតចុងអើយរុកខាងអើយប្រាសាទលោកមេបាដាំងកូនអក្រមុំម៉ែហើយទាំងកូនតូចដាក់ទាំងអកូនធំអើយដាក់ទាំងកូនតូចដាក់ទាំងអកូនធំអើយអូនឯដាក់កូនដាក់កូនអក្រមុំអើយដាក់នៅខាងក្នុងអើយកូនលោកអមេបាជ្រាបជំរាបអស់លោកមេបាធំតូចចាំងតែពេលពីដំកល់មានជំរាបលោកមេបាក៏ទីនមួយគូរបស់អ្នកមហាជំរាបលោកមេបាជូនបន់អតិយប្រាសាទជូនបងអតិយប្រាសាទអើយThank you.
ទៀនជ្រាបជុំរៀបអកលោកមេបាធំតូនចាំងតែពេញទីបង្កលើពៀនជុំរៀបលោកមេបាក៏មានមួយគូក៏ងាយអើយមកជុំរៀបលោកមេបាជួនបនអត់ទីប្រាសាទអើអើជូនបងអត់ទីប្រាសាទ